បាទបងប្អូនព័ត៌មាននេះតាក់ទងនឹងរឿងរបស់លោកពូផែងវណ្ណៈដែលមកដល់យប់ថ្ងៃទី30នេះឃើញព័ត៌មានផ្សាយថាលោកពូផែងវណ្ណៈបានសុំទោសហើយក៏បានចុះហត្ថលេខាលើកិច្ចសន្យាមួយនៅចំពោះមុខឯកឧត្តមសៅសុខាខ្ញុំសូមអានព័ត៌មានលម្អិតអំពីរឿងនេះជូនពុកម៉ែបងប្អូនស្ដាប់ទាំងអស់គ្នាកងរាជអាវុធហត្ថបានព្រមទទួលយកការធ្វើកិច្ចសន្យារបស់លោកផែងវណ្ណៈនៅចំពោះមុខនាយឧត្តមសេនីយ៍សៅសុខា អគ្គមេបញ្ជាការរងនៃកងយោធពលខេមរៈភូមិន្ទមេបញ្ជាការកងរាជអាវុធហត្ថលើផ្ទៃប្រទេសនេះបើតាមការឲ្យដឹងពីឧត្តមសេនីយ៍ត្រីអេងហ៊ីអ្នកនាំពាក្យកងរាជអាវុធហត្ថលើផ្ទៃប្រទេសនាល្ងាចថ្ងៃទី30ខែវិច្ឆិកាឆ្នាំ2025នេះអ្នកនាំពាក្យបានអះអាងថាកងរាជអាវុធហត្ថបន្តគាំទ្រការចូលរួមកិច្ចសហការដើម្បីបម្រើប្រជាជន ការពារឯករាជ្យបូរណភាពទឹកដីសន្តិសុខសន្តិភាពធ្នាប់បង្ក្រាបរាល់បទល្មើសពង្រឹងការអនុវត្តច្បាប់កសាងប្រជាជាតិកម្ពុជាជាប្រទេសនីតិរដ្ឋនិងរួមចំណែកដល់ការអភិវឌ្ឍប្រទេសសម្ដៅលើកកម្ពស់ជីវភាពរស់នៅរបស់ប្រជាជនទាំងស្មារតីនិងសម្ភារៈតាមអ្នកនាំពាក្យខ្លឹមសារនៃកិច្ចសន្យាមានដូចជា ទី1បញ្ឈប់ការប្រព្រឹត្តអំពើខាងលើតទៅទៀតទី2លុបចោលអត្ថបទនិងរូបភាពទាំងអស់ដែលបានបង្ហោះពាក់ព័ន្ធនឹងអំពើករណីខាងលើនេះទី3ថ្កោលទោសចំពោះជនទាំងឡាយណាដែលឆ្លៀតយកព័ត៌មានខាងលើទៅប្រើប្រាស់ដើម្បីផលប្រយោជន៍ផ្ទាល់ខ្លួនបក្សពួកក្នុងគោលបំណងបង្កចលាចលសង្គមបំផ្លាញសន្តិសុខនិងសុខដុមរមនាក្នុងសង្គមទី4រួមសហការជាមួយអាជ្ញាធរនិងសមត្ថកិច្ចក្នុងការផ្ដល់ព័ត៌មានពិតដើម្បីរួមចំណែកកែលម្អចំណុចអវិជ្ជមាននៅក្នុងសង្គមបាទបងប្អូននេះគឺជាអត្ថន័យទាំងស្រុងដែលសរសេរដោយ page ព័ត៌មានកម្ពុជាថ្មីនៅយប់ថ្ងៃទី30វិច្ឆិកានេះយើងឃើញរូបភាពដែលលោកពូផែងវណ្ណៈបានធ្វើការសុំទោសទៅកាន់ថ្នាក់ដឹកនាំកងរាជអាវុធហត្ថលើផ្ទៃប្រទេសរបស់យើងភ្ជាប់ជាមួយនឹងក្រដាសកិច្ចសន្យាដែលចុះហត្ថលេខាដោយលោកពូផែងវណ្ណៈផងដែរអរគុណបងប្អូនបច្ចុប្បន្នភាពនៃរឿងនេះមានប៉ុណ្ណឹងសង្ឃឹមថារឿងនេះនឹងត្រូវបានបញ្ចប់ទៅនឹងត្រូវបានដោះស្រាយហើយលោកពូផែងវណ្ណៈនៅតែបន្តធ្វើជាអ្នកសារព័ត៌មានដែលគាត់នឹងផ្សាយព័ត៌មានពិតអំពីសកម្មភាពផ្សេងៗនៅក្នុងសង្គមជាតិរបស់យើងអរគុណបងប្អូនខ្ញុំសូមចែករំលែកប៉ុណ្ណឹងទាក់ទងនឹងករណីនេះ។